ទស្សនវិជ្ជាទីមេត្រីបន្តមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិមួយវិទៀតក្នុងនោះគឺប្រភេទកីឡាប្រដាល់ក្បាច់គុណចម្រុះ MMA ត្រូវបានដាក់បញ្ចូលប្រកួតនៅក្នុងព្រឹត្តិការណ៍ African Game 2023ប្រភេទកីឡាក្បាច់គុណចម្រុះ MMA នឹងមានការប្រកួតនៅក្នុងព្រឹត្តិការណ៍ African Game 2023នៅប្រទេសកាណានេះមកតាមការឲ្យដឹងពីអ្នករៀបចំហើយត្រូវបានចុះផ្សាយដោយសារព័ត៌មានស៊ីណេចេញផ្សាយនៅថ្ងៃទី26ខែមិថុនាឆ្នាំ2023ព្រឹត្តិការណ៍ដែលដំបូងឡើយគ្រោងនឹងធ្វើឡើងនៅក្នុងខែសីហាឆ្នាំនេះប៉ុន្តែត្រូវបានពន្យាពេលដល់ខែមីនាឆ្នាំ2024ដោយសារបញ្ហាសេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធនោះនឹងមានការប្រកួតប្រភេទកីឡា MMA រួមជាមួយនឹងប្រភេទកីឡា eSport Speedball Sambo និងកីឡាបាល់ទាត់លើតុផងដែរប្រភេទកីឡាខាងលើនឹងមានរួមគ្នាជាមួយនឹងប្រភេទកីឡាអូឡាំពិកចំនួន15ទៀតដែលបានប្រកាសកាលពីពេលមុនការដាក់បន្ថែម MMA ចូលទៅក្នុងកម្មវិធីកីឡាគឺជាសញ្ញាណវិជ្ជមានមួយដែលអាហ្វ្រិកត្រៀមរួចរាល់ដើម្បីស្វាគមន៍ប្រភេទកីឡាថ្មីហើយប្រភេទកីឡាទាំងនោះមានការចាប់អារម្មណ៍ជាសកលទៅហើយនេះបើតាមសម្ដីប្រធានគណៈកម្មការអូឡាំពិកជាតិកាណាលោកបែននូណូមែនសាព័ត៌មាននេះផងដែរក៏ទទួលបានការស្វាគមន៍ដោយសមាគមសកលក្បាច់គុណចម្រុះ Global Association of Mixed Martial Arts ដែលហៅកាត់ថា GAMMA ដែលមានស្ថាប័នសមាជិកចំនួន24នៅអាហ្វ្រិកសូមជម្រាបថាព្រឹត្តិការណ៍ African Game 2023នឹងធ្វើឡើងចាប់ពីថ្ងៃទី8ដល់ថ្ងៃទី23ខែមីនាឆ្នាំ2024នៅទីក្រុង Accra ប្រទេសកាណា